្ងៃមួយនៅថ្ងៃអាទិត្យពេលព្រឹកមានស្រីវ័យក្មេងជាសិក្ខាត្រូវបានសម្លាប់ប៉ូលីសបានសួរសំណួរទៅជនសង្ស័យដីរបស់នាងនិយាយថាខ្ញុំនៅក្នុងបន្ទប់ទឹកអ្នកថែរក្សាសួនបាននិយាយថាខ្ញុំកំពុងកាត់ស្មៅនៅខាងក្រោយផ្ទះអ្នកលើកដាក់អីវ៉ាន់ខ្ញុំបានកំពុងសម្អាតអាងហែលទឹកអ្នកចំអិនអាហារបានប្រាប់ថាខ្ញុំបានកំពុងចំអិនអាហារពេលល្ងាចតើនរណាជាអ្នកសម្លាប់នារីដ៏ស្រស់ស្អាតហើយអ្នកមានទីកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា